โอเคឥឡូវយើងមានអ្នកបន្តទៀតបាទអឺអ្នកបន្តទៀតណាគេចេះនេះអឺគាត់គឺជាបុគ្គលម្នាក់ដែលគេហៅថាមានធំចិត្តល្អមែន broke age broke គឺមានធំណាហ្នឹងហើយយើងនឹងមានការបង្ហាញមួយទៀតពីសាច់រឿងរបស់creator ម្នាក់ទៀតដែលមានឈ្មោះថា Mega Mind បាទបើនិយាយពី Mega Mind វិញហេកុំដល់ឡាបើនិយាយពី Mega Mind វិញខ្ញុំធ្លាប់មើលតុក្កតាមួយគ្នាដែលមើលរឿងហ៎រឿង Mega Mind ណាចារគាត់ដូចគ្នាមនុស្សល្អហើយវាថាគួរក្បាលធំហើយ content គាត់ creative មែនតើខ្ញុំអត់សំញាំយូរទេឥឡូវសូមអញ្ជើញ Mega Mind ឡើងលើឆាកបាទអូខេឥឡូវបងឲ្យណែនាំខ្លួនឯងបងសូមចុះពីលើឆាកឲ្យកុំឲ្យខាតពេលយូរអញ្ចឹងថ្ងៃហ្នឹងនិយាយពីប្រធានបទអីគេដែរអាឡូអាឡូយ៉ាយ៉ាថ្ងៃហ្នឹងគឺខ្ញុំនិយាយតាក់ទងជាមួយនឹងប្រធានបទនៃការធ្វើវីដេអូការដើរតាមបេះដូងខ្លួនឯងហើយជាមួយនឹងសុខភាពផ្លូវចិត្តអូយសុខភាពផ្លូវចិត្តទៀតចោះផ្លូវកាយចិត្តមិនផ្លូវកាយអើផ្លូវកាយអត់និយាយហ្នឹងអូខេឥឡូវមេកំាញ់សូមឲ្យមេកំាញ់គាត់ចាត់ការចុះអរគុណច្រើនបាទសួស្តីលោកស្រីនិងកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីខ្ញុំមកឈ្មោះវឌ្ឍនាឈ្មោះប៉ិតផឹកនឹងស្អកកោតិចហើយឈ្មោះនៅលើអ៊ីនធឺណិតគឺមេកំាញ់ហើយថ្ងៃហ្នឹងគឺយើងភ័យដែរព្រោះខ្ញុំអត់តញ៉ាំអីហើយណាមួយអត់សូវបានមានឱកាសឡើងមកនិយាយនៅលើវេទិកាមុខមនុស្សច្រើនអញ្ចឹងអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំសង្ឃឹមថាខ្ញុំជឿថាអ្នកទាំងអស់គ្នាដែលបានមកចូលរួមនៅក្នុងកម្មវិធីនេះគឺមានសិស្សវិទ្យាល័យមានសិស្សសាកលវិទ្យាល័យហើយជាមួយនឹងអ្នកធ្វើការអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាបានជ្រើសរើសផ្លូវនៃជីវិតរបស់យើងដែររួចហើយហើយពេលដែលយើងរៀននៅសាកលវិទ្យាល័យគឺយើងប្រកាសជារើសមុខជំនាញមួយដែលយើងគិតថាយើងនឹងអាចដើរតាមផ្លូវនឹងបានហើយពេលអ្វីដែលខ្ញុំចាប់អារម្មណ៍គឺយើងឃើញថានិស្សិតខ្មែរយើងភាគច្រើនគឺគាត់រើសមុខជំនាញគាត់អត់បានគិតថាគាត់ស្រឡាញ់មុខជំនាញហ្នឹងឯងប៉ុន្តែគាត់រើសហ្នឹងគឺគាត់រើសទៅតាមទីផ្សារហើយជាមួយនឹងប្រាក់ខែគាត់គិតថាអូអាជីពហ្នឹងគឺយើងនឹងបានទីផ្សារច្រើនហើយជាមួយនឹងបានប្រាក់ខែខ្ពស់អញ្ចឹងការធ្វើវីដេអូនៅក្នុង YouTube ក៏វាដូចគ្នាអញ្ចឹងដែរពេលដែលយើងធ្វើវីដេអូយើងត្រូវគិតថាយើងត្រូវវីដេអូយើងត្រូវធ្វើវីដេអូតាក់ទងជាមួយអីប្រកាសវាមានអាចមាន vlog វាអាចមាន game វាអាចមានវីដេអូតាក់ទងជាមួយនឹងជីវិតតខ្លួនអាចតាក់ទងជាមួយនឹងការតុបតែងខ្លួនផាត់មុខអីចឹងអញ្ចឹងនៅក្នុងចំណុចមួយមួយហ្នឹងគឺវាបែងចែកជ្រៅចូលទៅក្នុងហ្នឹងទៀតអញ្ចឹងត្រឡប់ទៅកាន់អ្នកធ្វើការវិញពេលដែលយើងធ្វើការងារមួយដែលយើងអត់ស្រឡាញ់យើងរៀនមុខវិជ្ជាមួយដែលយើងអត់ស្រឡាញ់អញ្ចឹងយើងត្រូវបខំចិត្តខ្លួនឯងជំនះវាអញ្ចឹងយើងដាក់សម្ពាធលើខ្លួនឯងហើយពេលដែលយើងរៀនរយៈពេល4ឆ្នាំហ្នឹងគឺយើងដាក់សម្ពាធខ្លួនឯងថាធ្វើម៉េចក៏មិនចប់ពេលដែលយើងរៀនចប់យើងទៅធ្វើការឯគេការងារដែលយើងអត់ចូលចិត្តអញ្ចឹងយើងដាក់សម្ពាធខ្លួនឯងថែមតង់ទៀតអញ្ចឹងពេលដែលយើងដាក់សម្ពាធខ្លួនឯងយូរទៅរាប់ខែរាប់ឆ្នាំទៅវាអាចធ្វើឲ្យផ្លូវចិត្តរបស់យើងមានការប្រែប្រួលមនុស្សហ្នឹងគឺប្រែប្រួលហ្មងអញ្ចឹងតែមកការធ្វើវីដេអូនៅក្នុង YouTube គឺវាដូចគ្នាអញ្ចឹងពេលដែលយើងធ្វើវីដេអូនៅក្នុង YouTube ខ្ញុំចាប់អារម្មណ៍ឃើញថាអ្នកដែលធ្វើវីដេអូពាក្យច្រើនគឺគាត់អត់ធ្វើតាមចំណាប់អារម្មណ៍គាត់អត់ធ្វើតាមអ្វីដែលគាត់គិតថាគាត់ចង់ធ្វើវាគាត់គឺពាក្យច្រើនគាត់ធ្វើទៅតាមទីផ្សារអ្នកមើលប្រភេទវីដេអូដែលគេមើលច្រើនគាត់ធ្វើអាហ្នឹងអញ្ចឹងឧទាហរណ៍ថាប្រភេទវីដេអូ A B ប្រភេទវីដេអូ A បានវីយូតិចប៉ុន្តែគាត់ស្រឡាញ់ខាងហ្នឹងប្រភេទវីដេអូ B បានវីយូច្រើនប៉ុន្តែគាត់អត់ស្រឡាញ់ខាងហ្នឹងឯងអញ្ចឹងពាក្យច្រើនគឺគាត់រុញខ្លួនឯងទៅធ្វើអាវីដេអូ B ហ្នឹងទោះបីជាគាត់អត់ស្រឡាញ់ក៏ដោយពេលដំបូងឡើយគាត់ធ្វើវីដេអូរបៀបលក្ខណៈថាធ្វើទៅឡើង view ច្រើន subscriber ច្រើន channel គាត់ហិតធំធាត់ហ្នឹងទៅមិនតែគាត់អត់ពេញចិត្តនឹងធ្វើវាពេលដំបូងគាត់សប្បាយចិត្តពេលឃើញលទ្ធផលហ្នឹងបានប៉ុន្តែដល់ពេលយូរយូរទៅគឺគាត់ដាក់សម្ពាធខ្លួនឯងថាថ្ងៃហ្នឹងគឺធ្វើម៉េចឲ្យចេញវីដេអូហ្នឹងទោះបីជាអត់ចង់ធ្វើវាក៏ដោយដល់ពេលរយៈពេលយូរខែយូរឆ្នាំមួយថ្ងៃពីរថ្ងៃមួយអាទិត្យពីរអាទិត្យមួយខែពីរខែមួយឆ្នាំពីរឆ្នាំគឺគាត់រងសម្ពាធខ្លាំងមែនតើពេលដែលយើងធ្វើវីដេអូអ្វីមិនថាយើងធ្វើវីដេអូមិនថាយើងធ្វើការងារដែលយើងអត់ស្រឡាញ់ទេអញ្ចឹងមានពាក្យមួយគេនិយាយថាបើសិនជាយើងធ្វើការងារដែលយើងស្រឡាញ់យើងអត់មានអារម្មណ៍ថាយើងជាអ្នកធ្វើការទេគឺយើងសប្បាយចិត្តនឹងធ្វើវាគឺយើងចង់ធ្វើវាតែម្ដងអញ្ចឹងមកត្រឡប់មកកាន់ការធ្វើវីដេអូនៅក្នុង YouTube ហ្នឹងគឺបើសិនជាយើងធ្វើវីដេអូណាដែលយើងស្រឡាញ់យើងអត់មានអារម្មណ៍ថាយើងធុញទ្រាន់ធ្វើវាយើងចង់ធ្វើវារហូតឥឡូវខ្ញុំឧទាហរណ៍មួយតាក់ទងជាមួយនឹងបទពិសោធន៍streamer មួយស្រុកគេទេមានឈ្មោះថា Summit 1G ខ្ញុំមិនដឹងថាអ្នកទាំងអស់នេះស្គាល់គាត់អត់ទេគាត់ជា streamer មួយជាអ្នកចូលចិត្តលេងរបៀប game Battle Royale ហ្នឹងមាន H1Z1 មាន PUBG មានអីចឹងទៅហើយដល់ពេលឆ្នាំមួយហ្នឹងដូចជាប្រហែលជាឆ្នាំមុន
ពេលហ្នឹងគឺ Fortnite ល្បីមែនតើហើយគាត់ចាប់បាន stream Fortnite ពេលដែលគាត់ stream Fortnite ហ្នឹងគឺគាត់បាន view ច្រើនមែនតើរាប់ម៉ឺន view អញ្ចឹងទៅឡើងខ្លាំងមែនតើប៉ុន្តែដល់ពេលគាត់លេង game ហ្នឹងយូរទៅគាត់មានអារម្មណ៍ថាអត់សប្បាយចិត្តទេគាត់ធុញមែនតើហើយគាត់សួរឡើងថាចំហើយមិនអ្នកមើលចូលចិត្តមើល game ហ្នឹងមែនគាត់អត់លឿនថាគាត់ខ្សោះមែនតើគាត់ខ្សោះខ្លួនគាត់ទៅមុខលេងរួយឯងទោះបីជាគាត់បាន view គាត់បានលុយគាត់បាន subscriber ពីក្នុង Twitch យ៉ាងម៉េចក៏ដោយគាត់គាត់ថាទៅលេងរួយអស់អារម្មណ៍ទៅលេងរួយហ្មងហើយគាត់របៀបថាគាត់មានអារម្មណ៍ថាឆេវឆាវអារម្មណ៍គាត់អត់គេថាស្ថិរភាពអញ្ចឹងឯងថ្ងៃមួយគាត់សម្រេចចិត្តថាគាត់ឈប់លេងអាហ្នឹងគាត់ឈប់លេងហ្គេមហ្នឹងគាត់ទៅធ្វើផ្សេងវិញអញ្ចឹងពេលគាត់ឈប់លេងហ្គេមហ្នឹងភ្លាម view គាត់ចាប់បានធ្លាក់មកហ្មងចាប់ដើមធ្លាក់ហើយគាត់ក៏អារម្មណ៍គាត់ក៏នៅអត់សប្បាយចិត្តអញ្ចឹងដែររហូតដល់ថ្ងៃមួយគាត់លេងហ្គេមមួយដែលគេតំទៅចេញមានឈ្មោះថា Sea of Thieves ហ្គេមហ្នឹងលក្ខណៈថាវាជាហ្គេមរបៀបសំពៅមានចោលសមត្ថមានអីចឹងគាត់ក៏លេងហ្គេមហ្នឹងគាត់លេងសប្បាយអញ្ចឹង stream គាត់លេងទៅគាត់សើចគាត់សប្បាយហូរពេញហ្នឹងអញ្ចឹងដល់ពេលអ្នកដែលមើល stream គាត់ថ្មីថ្មីមកគាត់ចូលមកគេឃើញទៅគឺចង់មើល stream គាត់មែនតើអញ្ចឹង channel គាត់ក៏ចាប់ដើមឡើងមកវិញអញ្ចឹងនេះគឺជាបទពិសោធន៍មួយដែលយើងអាចយកមកសិក្សាដែរគឺការដើរតាមនៅបេះដូងខ្លួនឯងធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ឥឡូវចុះត្រឡប់មកវិញជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំហ្មងពេលដែលខ្ញុំចាប់ដើម channel YouTube ខ្ញុំដំបូងដែលខ្ញុំធ្វើឲ្យខ្មែរយើងមើលគឺប្រហែលជាឆ្នាំ2015ចុងឆ្នាំ2015ពេលដែលខ្ញុំដើរចេញមកដំបូងគឺអត់មានអ្នកមើលទេហើយខ្ញុំដើរតាមចំហខ្លួនខ្ញុំហ្មងគឺខ្ញុំធ្វើអ្វីដែលខ្ញុំស្រឡាញ់ខ្ញុំធ្វើជារបៀបវីដេអូលក្ខណៈ game សាច់រឿងបើនិយាយពីទីផ្សារស្រុកខ្មែរគឺគេអត់ពេញនិយមហ្នឹង game របៀបអញ្ចឹងមិនដែរទោះបីជាយ៉ាងណាក៏ដោយខ្ញុំដើរហើយខ្ញុំដួលខ្ញុំងើបឡើងវិញខ្ញុំដើរទៅទៀតខ្ញុំដួលទៀតដួលដើរទៀតដួលទៀតដួល3ដងរហូតមកដល់ចុងក្រោយហ្នឹងគឺខ្ញុំសម្រេចចិត្តថាខ្ញុំអត់បោះបង់វាចោលហើយខ្ញុំសុខចិត្តដើររហូតជំនះចិត្តខ្លួនឯងថាធ្វើអ្វីដែលខ្លួនស្រឡាញ់ដើរតាមបេះដូងខ្លួនឯងរហូតមកដល់ឥឡូវហ្នឹងគឺខ្ញុំសប្បាយចិត្តមែនតើខ្ញុំអាចដើរមកដល់ជំហានឥឡូវហ្នឹងហើយខ្ញុំមានទស្សនិកជនមួយផ្ទាល់ខ្លួនមកខ្ញុំហ្មងហើយនេះគឺជាគោលបំណងរបស់ខ្ញុំឥឡូវបើយើងប្រៀបធៀបរវាងអ្នកធ្វើការជាមួយអ្នកធ្វើ YouTube គឺវាមានលក្ខណៈស្រដៀងគ្នាគឺវាមានការដាក់សម្ពាធខ្លួនឯងវាមានជំងឺផ្លូវចិត្តលាយឡំនៅក្នុងដែរតាក់ទងជាមួយនឹងជំងឺផ្លូវចិត្តពេលដែលយើងធ្វើការដែលយើងអត់ស្រឡាញ់អញ្ចឹងមានន័យថាយើងដាក់សម្ពាធលើខ្លួនឯងខ្លាំងមែនតើយើងងើបពីដេកផឹកឡើងមកយើងសួរឡើងថាអញ្ចឹងថ្ងៃហ្នឹងគួរទៅធ្វើការអត់ទៅឬគួរដេកតាមទៅព្រោះឯងមានអារម្មណ៍ថាអត់ចង់ទៅធ្វើការឯងការណាដែលយើងដាក់សម្ពាធលើខ្លួនឯងរាល់ថ្ងៃជាប្រចាំរាប់ខែរាប់ឆ្នាំវាអាចធ្វើឲ្យមនុស្សហ្នឹងមានការប្រែប្រួលផ្លូវចិត្តវាអាចធ្វើឲ្យមនុស្សហ្នឹងគេហៅថាអាចកើតជំងឺមួយដែលមានឈ្មោះថា anxiety មានន័យថារបៀបភិតភ័យញ័រដៃញ័រជើងរហូតដល់ពេលយូរដំណាក់កាលហ្នឹងវាវិវត្តទៅមុខទៀតវាអាចទៅជាជំងឺគេហៅថាជំងឺបាក់ទឹកចិត្ត depressionបងនិយាយពីខាងផ្នែក YouTube ត្រឡប់មកវិញអ្នកដែលធ្វើ YouTube ចាប់ពី1ឆ្នាំ2ឆ្នាំដល់ទៅគឺមនុស្សហ្នឹងគឺយើងចាប់ដើមប្រែប្រួលតែម្ដងប្រែប្រួលអីគឺប្រែប្រួលផ្លូវចិត្តដោយសារបើសិនជាគាត់ដើរតាមផ្លូវមួយដែលគាត់អត់ចង់ធ្វើគាត់ចង់គាត់ធ្វើ content មួយដែលគាត់បខំចិត្តខ្លួនឯងធ្វើគឺមនុស្សហ្នឹងគឺរងសម្ពាធខ្លាំងហ្មងបើសិនជាគាត់ដាក់កាយដាក់ចិត្តហ្នឹងធ្វើ video ហ្នឹងហើយលទ្ធផលដែលទទួលបានគឺគាត់បានតិចអត់បានដោយការរំពឹងទុករបស់គាត់បានវាយូរធ្លាក់អញ្ចឹងទៅគាត់ទទួលរងសម្ពាធមួយគឺគាត់ stress តែម្ដងសម្ពាធមួយទៀតគឺពេលដែលគាត់ធ្វើវីដេអូគាត់ទទួលរងនៅ comment អវិជ្ជមានគាត់ធ្វើមកគឺគេអត់ពេញចិត្តគេ dislike អីទៅគាត់ទទួលរងសម្ពាធមួយទៀតអញ្ចឹងហើយបានខ្ញុំចង់ឲ្យយុវជនខ្មែរទាំងអស់គ្នាគឺខ្ញុំចង់ឲ្យសួរខ្លួនឯងឡើងវិញស្ដាប់បេះដូងខ្លួនឯងថាខ្លួនឯងចង់ធ្វើអីខ្លួនឯងស្រឡាញ់វាអត់ពេលដែលយើងធ្វើហ្នឹងចង់ធ្វើវាអត់បើសិនជាយើងចង់ធ្វើវាគឺខ្ញុំសំណូមពរខ្ញុំលើកទឹកចិត្តឲ្យធ្វើនៅអ្វីដែលជាក្តីសម័យរបស់យើងហើយខ្ញុំជឿថាលុយគឺវាសំខាន់សម្រាប់ជីវិតផ្ទាល់ខ្លួនរបស់យើងប៉ុន្តែសុខភាពផ្លូវចិត្តគឺវាសំខាន់ជាងលុយ1000ដងអញ្ចឹងខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានមកចូលរួមនៅកម្មវិធីរបស់យើងនៅព្រឹកហ្នឹងហើយសង្ឃឹមថាបានជួបគ្នានៅក្នុងឱកាសក្រោយៗទៀតបាយបាយចប់អត់មានប្រាប់សោះបាល់យោโอเคអរគុណច្រើនមេកាម៉ាញឥឡូវសួរតិចសិនអឺដួលពេលដែលដួលហ្នឹងដួលយ៉ាងម៉េចពេលដែលដួលហ្នឹងគឺអត់អ្នកមើលអូហើយស្មាដួលកាប់បុកអត់មានទីផ្សារហើយបងតសៅអនឡាញមែនព្រោះអីបងធ្លាប់មើល content អនឡាញដំបូងគឺតាក់ទងមួយ trailer review fan ផងគាត់ប៉ាកែនិយាយរោរឿងហើយដូចនឹងតំធ្វើលេខធ្វើ review មួយគ្នាម្ដងណាអឺនៅអត់តធ្វើ review មួយគ្នាថត vlog មួយគ្នាអូខេអូខេចង់ផ្លេចអញ្ចឹងអេអត់ទេចាស់ហើយអញ្ចឹងសួរតិចថាក្រៅពីធ្វើ game ធ្វើ vlog បងឃើញអត់ណារឿងកុនហ្នឹង
ថាមិនបានស្រឡាញ់ធ្វើ trailer ធ្វើមួយ review ហ្នឹងមកមកពីអីអឺដោយសារខ្ញុំចូលចិត្តខាងផ្នែកបើនិយាយជាលក្ខណៈអង់គ្លេសហៅ pop culture វាមាន game វាមានរឿងវាមានបច្ចេកវិទ្យាហើយអាហ្នឹងគឺជាក្តីស្រឡាញ់របស់ខ្ញុំខាងហ្នឹងហ្មងអញ្ចឹងហ៎ហើយចង់ប្រាប់គ្នាយើងតិចថាអ្នកដែលអត់ដឹងគាត់គឺជាអឺគេហៅថា net idol អត់អត់អត់ជ័យលាភី net idol season 1ហ្នឹងអាហ្មងសុំសរសើរមែនតើជាមួយនៅវេទអនឡាញចាប់ផ្ដើមមកហើយមានឯងហ្នឹងហើយក៏សូមអរគុណមែនតើដែលបានចូលរួមលើកនេះជាលើកទី1ដែលអនឡាញចូលរួមជុំគ្នាជាលក្ខណៈលើកទី1ហ្នឹងហើយតែនឹងមានតទៀតមែនអត់ហ្នឹងហើយនឹងមានតទៀតតាំងតែមានតទៀតហើយអូខេឥឡូវសូមអូនសម្រាកសិនហើយយើងនឹងចាប់ផ្ដើមកម្មវិធីតទៀតបាទអរគុណអរគុណច្រើនអូនបាទអូខេអរគុណច្រើនមេកម៉ាញនិយាយរួមដំបូងខ្ញុំនិយាយហាយគេគាត់មកគាត់ហ្មងខ្ញុំឃើញគាត់ដំបូងខ្ញុំគាត់ថាគាត់មិនសូវចេះនិយាយលេងច្រើនទេការពិតមនុស្សគាត់តគាត់ស្គាល់ទៅមិនគាត់គាត់ដុតសាហាវហ្មងដុតនឹងស្មើហ្មងដុតមុខស្ងួតអញ្ចឹងទៅយើងឆេះមកស្ទុះទៅដឹងថាអូបែរនេះលេងសើចចឹងហ្នឹងគាត់មានអា sense of humor នឹងមួយ